ស្រុកជ័យសែនខេត្តព្រះវិហារសម្រាប់ផ្អាកចរាចរណ៍បណ្ដោះអាសន្នចំពោះរថយន្តធុនធ្ងន់គ្រប់ប្រភេទនៅលើកំណាត់ផ្លូវជាតិលេខ95ចាននារសៀលថ្ងៃទី7ខែតុលាឆ្នាំ2022នេះ Facebook Page មន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះវិហារបានធ្វើការបង្ហោះសារអំពីសេចក្តីជូនដំណឹងស្ដីពីការផ្អាកចរាចរណ៍ជាបណ្ដោះអាសន្ននៅរថយន្តធុនធ្ងន់គ្រប់ប្រភេទនៅលើកំណាត់ផ្លូវជាតិលេខ95ក្នុងភូមិសាស្ត្រស្រុកជ័យសែនខេត្តព្រះវិហារក្នុងសេចក្តីជូនដំណឹងបានបញ្ជាក់ថាដោយសារតែស្ថានភាពទឹកជំនន់ទឹកភ្លៀងទឹកស្ទឹងសែនបានបន្តឡើងរហូតដល់កម្រិតប្រកាសអាសន្នទើបធ្វើឲ្យផ្លូវថ្នល់ស្ពានមិនអាចទ្រាំទ្រនឹងទម្ងន់រថយន្តដឹកទំនិញធុនធ្ងន់បានទេអាស្រ័យហេតុនេះមន្ទីរនឹងធ្វើការបិទចរាចរណ៍ទាំងស្រុងជាបណ្ដោះអាសន្នចំពោះរថយន្តធុនធ្ងន់នៅកំណាត់ផ្លូវជាតិលេខ95ចាប់ពីចំណុចគីឡូម៉ែត្រលេខ40ដល់គីឡូម៉ែត្រលេខ41ស្ថិតក្នុងភូមិពុទ្រាឃុំពុទ្រាស្រុកជ័យសែនខេត្តព្រះវិហារដើម្បីថែរក្សាផ្លូវថ្នល់ស្ពានកុំឲ្យបាក់ស្រុតនិងធានាដល់ការធ្វើដំណើរប្រកបដោយសុវត្ថិភាពចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា